ទូសេខ្សែភ្លើងឆេះបន្ទប់ផ្ទះសំណាក់អង្គរតូចនៅក្នុងក្រុងសៀមរាបសមត្ថកិច្ចអន្តរាគមន៍ទាំងព្រឹក ចាកាពីវេលាម៉ោងប្រមាណ5:00ព្រឹកថ្ងៃទី6មករាព្រឹកមិញនេះមានករណីអគ្គិភ័យមួយបានឆាប់ឆេះបន្ទប់ជាន់ទី3នៃផ្ទះសំណាក់អង្គរតូចស្ថិតក្នុងសង្កាត់ស្វាយអង្គមក្រុងសៀមរាបធ្វើឲ្យសមត្ថកិច្ចផ្អើលអន្តរាគមន៍ទាំងព្រឹកព្រលឹម ចាប់តាមបុគ្គលិកបម្រើការងារនៅក្នុងផ្ទះសំណាក់ខាងលើបានឲ្យដឹងថានៅមុនពេលកើតហេតុ ខណៈពួកគេកំពុងតែត្រួតពិនិត្យមើលតាមកាមេរ៉ាសវត្ថិភាពក៏បានប្រទះឃើញនៅផ្សែងហុយចេញពីបន្ទប់លេខ314ចន់ទី3គ្រានោះពួកគេក៏បានយកបំពង់បន្លត់ទៅបាញ់បន្លត់ដែរតែភ្លើងបានឆាប់ឆេះកាន់តែខ្លាំងទើបប្រញាប់រីកាទៅសមត្ថកិច្ចចុះមកអន្តរាគមន៍តែម្ដងចាសសមត្ថកិច្ចបានឲ្យដឹងថាក្រោយពីទទួលសេចក្តីរីកាភ្លាមកងកម្លាំងដឹកនាំដោយលោករដ្ឋសេនីយ៍ត្រីស្រីយូរ៉ា មេបញ្ជាការរងកងរាជអាវុធហត្ថខេត្តសៀមរាបបាននាំរថយន្តពន្លត់អគ្គិភ័យចេញអន្តរាគមន៍និងធ្វើការបាញ់ពន្លត់អស់ចំនួន3គ្រឿងទៅភ្លើងបានរលត់ជាស្ថាពរនៅម៉ោង5:07ព្រឹកចំពោះសម្ភារៈដែលត្រូវខូចខាតដោយសារអគ្គិភ័យនេះគឺមានដូចជាទូរទស្សន៍ទូនិងសម្ភារៈនៅក្នុងបន្ទប់មួយចំនួនតែប៉ុណ្ណោះចំណែកឯមូលហេតុនៃអគ្គិភ័យនេះវិញសមត្ថកិច្ចបានសន្និដ្ឋានថាគឺបណ្ដាលមកពីទុស្សេចរន្តអគ្គិសនីខ្សែភ្លើង